តើយើងប្រើដឹកនៅពេលណាសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Class for Online សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចែករំលែកពីរបៀបប្រើប្រាស់ដឹកថាតើយើងប្រើប្រាស់ដឹកនៅពេលណារបៀបប្រើប្រាស់ទី1 use the for something specific យើងប្រើដឹកសម្រាប់អ្វីមួយដែលជាក់លាក់មិនឧទាហរណ៍ Everyone needs a house to live កន្លែងយើងប្រើ a house not the house ហើយបើយើងប្រើ a house ដោយសារកន្លែងនេះគឺ house នេះជា general ជាទូទៅណាគេក៏ត្រូវការផ្ទះដើម្បីនៅដែរអញ្ចឹងយើងអត់សំដៅលើផ្ទះណាគេមួយទេប្រយោគទី2 the house that you are living is awesome ប្រយោគនេះគឺ specific ហើយបើយើងប្រើ the house ដោយសារកន្លែងហ្នឹងយើងប្រើ the house ដោយសារយើងសំដៅថាផ្ទះដែលអ្នកកំពុងនៅតែអ្នកកំពុងនៅទេយើងអត់សំដៅលើផ្ទះជាទូទៅទេអញ្ចឹងប្រយោគហ្នឹងគឺជាប្រយោគ specific ហើយយើងប្រើ the យើងអត់ប្រើ ទេណារបៀបប្រើទី2 use the with the superlative form of an adjective អញ្ចឹងយើងប្រើ the ជាមួយនឹង superlative adjective ឧទាហរណ៍ Dara is the most intelligent student in the class អញ្ចឹង the most intelligent ហ្នឹងគេហៅថា superlative adjective ហើយ intelligent more intelligent the most intelligent okay Who is the richest man in the world អញ្ចឹង the richest គេហៅថាវាជាទម្រង់ superlative adjective ហើយអញ្ចឹងកាលណាវាជាទម្រង់ superlative adjective យើងប្រើ the ណា the របៀបប្រើប្រាស់ទី3 use the when it is the only one in the world អញ្ចឹងយើងប្រើ the នៅពេលដែលរបស់នោះមានតែមួយនៅលើโลกឧទាហរណ៍ We want the world to know our country ឃើញ the world how many world only one អញ្ចឹងយើងប្រើ the ណា The sun normally rises in the east and sets in the west យើងប្រើ the sun ហើយយើងប្រើ the sun ដោយសារ how many sun មាន sun ប៉ុន្មានមាន sun តែមួយទេអញ្ចឹងកន្លែងហ្នឹងយើងប្រើ the sun ទាំងកាលណាវាមានតែមួយនៅលើโลกយើងប្រើ the ណារបៀបប្រើទី4 use the when the sentence has a prepositional phrase តើស្អីទៅជា prepositional phrase ជា clear ធ្នាក់ឧទាហរណ៍clear ដែលផ្ដើមដោយធ្នាក់ណាឧទាហរណ៍ under tree អាហ្នឹងជា prepositional phrase ហើយ in the classroom in the living room ជាដើមគេហៅ prepositional phrase ជា clear ដែលផ្ដើមដោយធ្នាក់ឧទាហរណ៍នេះជា general sentence students need to study hard to have a bright future ជាងកន្លែងហ្នឹងstudents យើងអត់សេថា the student ទេយើងថា students in general យើងអត់សំដៅលើ student ណាទេព្រោះប្រយោគនោះអត់មាន prepositional phrase ទេសិស្សជាទូទៅគឺត្រូវតែខំបង្រៀនហើយដើម្បីឲ្យមានអនាគតទៅចាស់ទៅចង់អញ្ចឹងទៅអញ្ចឹងកន្លែងហ្នឹងយើងអត់សេថា the student ទេយើងសំដៅលើកាលណាយើងសំដៅលើអ្វីមួយទូទៅយើងអត់ប្រើ article the ទេណាប្រយោគនេះជាប្រយោគ specific យើងក៏សេថា the student in my class are curious ហើយយើងប្រើ the student ដោយសារប្រយោគយើងមាន prepositional phrase in my class អញ្ចឹងកាលណាប្រយោគយើងមាន prepositional phrase យើងប្រើ the ណាយើងប្រើ the នេះជាប្រយោគ general ដែរ pens are very essential for writing pens យើងអត់ធ្វើ the pens ទេដោយសារអីដោយសារប្រយោគហ្នឹងគឺយើងសំដៅលើ pen ជាទូទៅកាលណាយើងនិយាយសំដៅអ្វីមួយជាទូទៅយើងអត់ប្រើ article the ទេណានេះជាប្រយោគ specific I love the pen that you are writing ឃើញទេ the pen that you are writing and that you are writing ហ្នឹងគេហៅយើងសំដៅលើឲ្យប្រយោគហ្នឹងជាក់លាក់ pen របស់ណាគេ pen ដែលអ្នកកំពុងសរសេរអញ្ចឹង the pen យើងអត់សេថា pen ទេណា the pen ការប្រើប្រាស់ទី5 use the when the same noun is mentioned for the second time ជាងគេថាជាងប្រើ the នៅពេលដែល noun ដដែលហ្នឹងត្រូវបានគេនិយាយម្ដងទៀតជាលើកទី2ទី3អញ្ចឹងទៅឧទាហរណ៍ Last night there was a bird flying into my house អញ្ចឹង a bird ជា noun ដែលគេ mention លើកទី1យើងប្រើ តែដល់ពេលវា mention second time ពេលនេះ the bird យើងអត់ bird ទេ the bird ហើយយើងប្រើ the bird ដោយសារ bird ហ្នឹងវា mention រួចហើយនៅក្នុងប្រយោគទី1ហើយ the bird flew out អីចឹងទៅណាអញ្ចឹងកាលណា noun ដដែលហ្នឹងត្រូវបានគេ mention ម្ដងទៀតគេលើកទី2ទី3យើងប្រើ the ណាសូមធ្វើការ like page និង share ប្រសិនបើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍អរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ